បាទពុកម៉ែបងប្អូនអរគ្នាទៅតែកាត់បានជាមួយនឹង Lexus LX 600 VIP ស៊េរីឆ្នាំ2022 Kuro ពុកម៉ែបងប្អូនអរគ្នាបាទមួយថ្ងៃហ្នឹងគឺថាសំណាងមែនតើកាត់បានជាមួយនឹងរថយន្ត VIP ហើយ Kuro ទៀតបងបងបាទដូច្នេះដូចបងបងដឹងចឹងជាមួយនឹងរថយន្តមួយគ្រឿងនេះមិនមែនថាចេះតែរកបានទេបងបងយូរយូរកាត់បានមួយគ្រឿងទេឥឡូវតែកាត់បាន022ឡាននេះបំពាក់មកជាមួយនឹងបណ្ណាខ្មៅពុកម៉ែបងប្អូនអរគ្នាហើយ design ខ្មៅយ៉ាងច្រើនតិចបងបងខ្ញុំស្រឡាញ់ជាងគេគឺបំពាក់មកជាមួយនឹង chrome មេបងបងមកបែកពណ៌មាសបងបងនេះបងបងទាំងជាប់កញ្ចក់ជាប់អីគឺថាស្អាតមែនតើហើយឡាននេះក៏មានមកជាមួយនឹងតែម Kuro សងខាងបូករួមជាមួយនឹងបាទថាសកង់រង្វង់22អ៊ីងផងដែរបងបងបាទតោះមកមើលជាមួយនឹង option ផ្នែកខាងក្នុងទាំងអស់គ្នាពុកម៉ែបងប្អូនអរគ្នាបាទបងបងមកដល់ផ្នែកខាងក្នុងទំនើបណាបងបងបើថាបងបងអ្នកអង្គុយខាងក្រោយចង់សដួកជើងបានឆ្ងាយចុចតែប៊ូតុងនេះមួយមកបាទកៅអីនេះនឹងតម្លាក់មក automatic ពុកម៉ែបងប្អូនអរគ្នាបាទបងបងដល់ពេលកៅអីវាសិតទៅមុខចឹងទៅនេះសម្រាប់បានស្រួលមែនតើពុកម៉ែបងប្អូនអរគ្នាបាទគេងក៏លក់ដែរបងបងហើយឡាននេះទំនើបមែនតើមានមកជាមួយនឹងកៅអីម៉ាសាអីទាំងអស់បងបងបាទម៉ាសាតាំងពីស្មារហូតដល់កំភ្លៅជើងពុកម៉ែបងប្អូនអរគ្នាហើយអត់ភ្លេចទេបងបង wireless charge បូករួមជាមួយនឹង DVD ក្បាលខ្នើយនិងទូទឹកកកផងដែរពុកម៉ែបងប្អូនអរគ្នាបាទអផ្នែកខាងក្រោយគឺថាអត់ភ្លេចទេជាមួយនឹង signature តែម Kuro គេនេះបងបងមកកាច់មែនតើដូច្នេះបងបងស្វែងរកប្រភេទ LX 600 VIP ខ្ញុំគិតថាយកមកគ្រឿងនេះហ្មងទៅបងបងដោយសារឡាននេះជាប្រភេទ Kuro ហើយម្ចាស់ដើមមុនគេខាតជំនួសពុកម៉ែបងប្អូនអរគ្នាហើយបាទប្រើទៅតែបាន20000គីឡូទេបងបងបាទឡាននៅថ្មីមែនតើបាទសម្រាប់បងបងចាប់អារម្មណ៍អាចអញ្ជើញមើលតបាននៅខាងឃ្លាំងហុងថេងអូតូឬក៏អាចសាកសួរព័ត៌មានបន្ថែមបានជាមួយនឹងខ្ញុំតម្លៃពិសេសមែនតើពុកម៉ែបងប្អូនអរគ្នាអរគុណច្រើន។